cacao để cho chặt នេះចាខ្ញុំលួគាត់ឲ្យខ្ញុំមកជួយសម្ដែងជំនួសគាត់ទៅលេកូនគាត់ចង់ស្លកកោភ្លាមគាត់ធ្វើឲ្យភ្លាមមកឥឡូវយើងចាប់ផ្ដើមពីការហាន់គ្រឿងយកមកបុកគ្រឿងយើងមានគល់ស្ក្រៃមើមខ្ទឹមសរមៀតនិងរំដេងហើយបន្លែខៀវយើងមានស្លឹកច្រេះស្លឹកម្រះនិងស្លឹកកឡូងនិងមានត្រប់វែងសណ្តែកគួរនិងល្ហុងល្ពៅសាច់យើងមានត្រីអណ្ដែងទុននិងកង្កែបនេះយើងមានគ្រឿងដែលបានបុកមិញប្រហុកនិងស្លឹកក្រូចយើងចាប់ផ្ដើមដំបូងដោយការដាក់ប្រេងឆាចូលមកហើយយើងដាក់គ្រឿងនៅស្លឹកក្រូចកូរគ្រឿងរីងឈ្ងុយតិចមកចាំយើងដាក់ប្រហុកចូលយើងត្រូវកូររហូតកុំឲ្យវាខ្លោចប្រហុករួចយើងដាក់ត្រីនិងកង្កែបយើងចូលមករួចកូរបន្តិចសិនចាំយើងដាក់ទឹកត្រីខ្មែរយើងធ្វើដោយដៃខ្លួនឯងអត់មានទៅទិញរបស់សៀមទៀតទេហើយដាក់ប្រេងខ្យងអំបិលស្ករប៊ីចេងតាមចំណង់ចំណូលចិត្តយើងមកហើយយើងកូរវាចូលសព្វគ្នាហើយចាំយើងបិទកម្លោទុកមួយសបកសិនពេលសាច់យើងបានចូលគ្រឿងសព្វហើយចាំយើងដួសវាចេញសិនកុំឲ្យពេលកូរទៅវាបែកសាច់ត្រីយើងចឹងណាហើយចាំយើងដាក់បន្លែយើងចូលតែបន្លែបៃតងវាឆាប់រលួយចាំយើងដាក់ក្រោយហើយយើងដាក់អង្ករលីងចូលមកហើយយើងកូរវាចូលជាតិទៅសម្លកកូរយើងចិត្តបានសម្រេចហើយចាំយើងដាក់ត្រីដែលយើងដួសចេញមកយើងចូលវិញមកកូរវាថ្នមហើយចាំដាក់ទឹកចូលយើងទុកវាឲ្យពុះមកចាំយើងដាក់បន្លែខៀវយើងចូលទុកឲ្យវាពុះមកសម្លកកូរយើងបានឆ្អិនរួចជាស្រេចអ្នកចង់ញ៉ាំហ្នឹងដែលចូលចិត្តមកតែអត់ចេះញ៉ាំបន្លែអត់ចេះញ៉ាំត្រីចេះញ៉ាំបាយជាមួយនឹងទឹកមកវីដេអូយើងមានតែប៉ុណ្ណឹងទេបាយបាយ